ខ្ញុំ mipsu ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទអឺខ្ញុំបាទខានចេញវីដេអូយូរហើយបាទដោយសារតែរវល់បាទមមីយកនឹងការងារខ្ញុំពេកចឹងណាបាទថ្ងៃនេះខ្ញុំឆ្លៀតពេលវេលាទិញទួចដើម្បីអឺធ្វើវីដេអូចែករំលែកទៅកាន់ពុកម៉ែបងប្អូនយើងហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនយើងក៏ នឹងនៅតែចូលចិត្តនិងទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំបាទបន្តទៀតដើម្បីដឹងអំពីគុនបាយោចក៏ដូចជាអថបាយោចបាទរបស់ថ្នាំខ្មែរយើងហ្នឹងណាបាទអ្នកខ្លះក៏អង្គថាដើមនឹង ធ្វើនឹងជំងឺអីទេបាទគាត់គាត់នឹកឃើញគាត់កាប់ចោលកាប់អីចឹងទៅអ្នកខ្លះគាត់ដឹងចឹងទៅគាត់ຕົកដើម្បីត្រូវការថ្ងៃក្រោយចឹងណាចឹងពុកម៉ែបងប្អូនយើងដែលគាត់អត់ទាន់បានចុច Subscribe តើបានចុចជាវសូមចុចម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តទៀតណាបាទនៅក្នុងវីដេអូនេះគឺអត់មានអីច្រើនទេបាទគឺមានតែមួយមុខតែម្ដងអានេះពុកម៉ែបងប្អូនយើងមើលតិចទៅបាទគេហៅថាស្លឹកកន្ទួតណាបាទអាកន្ទួតយើង ភាសាផ្លាយវានឹងក៏ទួតយើងយកមកត្រាំភាសាហ្នឹងបាទគឺយើងយកវាយកមកដាំទឹកផឹកហើយពុកម៉ែបងប្អូនយើងចាំងដឹងអថដាំទឹកផឹកវាជំនួយអីបាទនិយាយរួមទៅគឺវាមិនមែនព្យាបាលទេគឺវាលក្ខណៈថាធ្វើឲ្យយើងនឹងបានស្រួលខ្លួនត្រឡប់មកវិញបាទតាក់តងជាមួយនឹងបញ្ហាពុកម៉ែបងប្អូនយើងដែលគាត់លើសឈាមបាទ មានគេនៅចិត្តផ្ទះខ្ញុំគេលឺឈាមបាទគឺឡើងដល់16គេផឹកថ្នាំ8ហើយអ្នកខ្លា ក៏ប្រាប់គាត់ថាឲ្យដាក់ស្រោមដាក់អីគាត់ខំដាក់ហើយរយៈពេល3 4ថ្ងៃហើយគឺឈាមអត់ចុះតែម្ដងដល់ពេលគាត់បានផឹកជាមួយនឹងស្លឹកកន្ទួតดําបាទយើងดําផឹកនឹងគាត់ថាគាត់ផឹកអស់តាមមកកាសៀវវិញនិយាយរួមផឹកអស់តែមួយថ្ងៃនឹងគាត់ផឹកមកកាសៀវក្នុងមួយថ្ងៃនឹងអស់គឺឈាមរបស់គាត់គឺស្រករហូតមកដល់ស ਾਲ 10ធម្មតាបាទនិយាយរួមទៅគាត់សឹងទៅថាគាត់អត់ជឿបាទគាត់សាកទៅគាត់បានដឹងគាត់ជឿ ជឿមែនតែនបាទថាដោយសារតែវាចុះពិតពិតបាទអ្នកខ្លះគាត់អត់ជួយជាមួយនឹងឆ្នាំខ្មែរទេបាទអញ្ចឹងពុកម៉ែបងប្អូនយើងដែលគាត់លើសឈាមហើយគាត់ប្រើវិធីអីមិនចុះហើយអ្នកខ្លះគាត់ឆ្លីក្រូចឆ្មាបើណៃឆ្លីក្រូចឆ្មាលក្ខណៈថាវាមិនសូវជាលួនដូចយើងប្រើស្លឹកកន្ទួតดําហ្នឹងណាបាទគឺផឹកភ្លាមគឺចុះភ្លាមបានផោភ្លាមភ្លាមតែម្ដងអញ្ចឹងពុកម៉ែបងប្អូនយើងដាំនៅពេលដែលយើងលើសឈាមបាទអាហ្នឹងករណីដែលយើងលើសឈាមអី យើងប្រើវិធីច្រាននេះវាអត់ចុះមកវិញពុកម៉ែបងប្អូនយើងសាក់ជាមួយនឹងស្លឹកកន្ទួតនឹងទៅបាទគឺប្រកាយមែនតើមកកាសៀវពុកម៉ែបងប្អូនយើងដាក់វាមួយចំនួនប៉ុណ្ណឹងមកណាបាទកុំដាក់ច្រានពេកដាក់តែប៉ុណ្ណឹងបានហើយហើយគ្រាន់តែប្រាប់ថាផឹកលឹកកន្ទួតពេកដែលវាចុះឈាមហ្នឹងគឺវាហែវបន្តិចណាបាទពុកម៉ែបងប្អូនយើងហៀងហែវបន្តិចណាអញ្ចឹងយើងអាចពិសាប្រអែមអីចឹងទៅឲ្យវាមានកម្លាំងបន្តទៅពីឈាមយើងចុះហើយបន្តពីយើងផឹកជាមួយនឹងស្លឹកកន្ទួតហើយបាទ